យើងបន្តចាប់អារម្មណ៍តេតិនទៅនឹងវិស័យសុខាភិបាលតេតិនទៅនឹងជំងឺទឹកនោមផ្អែមដែលវិជ្ជាមនឯកទេសគឺបានបញ្ជាក់ដឹងថាក្រៅពីជំងឺទឹកនោមផ្អែមដែលមានពីរប្រភេទនោះក៏មានជំងឺទឹកនោមផ្អែមដែលកើតទៅលើស្ត្រីមានផ្ទៃពោះផងដែរជំងឺទឹកនោមផ្អែមគឺជាការកើនឡើងនៃជាតិស្ករនៅក្នុងឈាមហើយនៅពេលបច្ចុប្បន្ននេះកំពុងតែមានការកើនឡើងយ៉ាងខ្ពស់ហើយជំងឺទឹកនោមផ្អែមត្រូវបានគេបែងចែកជាពីរប្រភេទធំៗគឺជំងឺទឹកនោមផ្អែមប្រភេទទី1និងជំងឺទឹកនោមផ្អែមប្រភេទទី2ហើយព្រមជាមួយគ្នានោះក៏មានជំងឺទឹកនោមផ្អែមទៅលើស្ត្រីមានផ្ទៃពោះផងដែរបើតាមការបញ្ជាក់ពីអ្នកស្រីវិជ្ជាបណ្ឌិតត្រឹងឃ្លីវលេវដែលជាគ្រូពេទ្យឯកទេសជំងឺទឹកនោមផ្អែមនៃមន្ទីរពេទ្យChoray ហូជីមិញបានឲ្យដឹងថាជំងឺទឹកនោមផ្អែមប្រភេទទី2មានអត្រាខ្ពស់ជាងគេគឺស្មើនឹង 85% នៃជំងឺទឹកនោមផ្អែមហើយជំងឺទឹកនោមផ្អែមប្រភេទទី1គឺមាន 10% និងជំងឺទឹកនោមផ្អែមទៅលើស្ត្រីមានផ្ទៃពោះមានប្រមាណជា 5%អ្នកស្រីវិជ្ជាបណ្ឌិតបានសង្កត់ធ្ងន់ថាជំងឺទឹកនោមផ្អែមអាចសម្លាប់មនុស្សហើយក៏អាចបណ្ដាលឲ្យអ្នកជំងឺពិការបានប្រសិនបើមិនស្វែងរកការព្យាបាលឲ្យបានទាន់ពេលវេលាការលើកឡើងនេះគឺអ្នកស្រីវិជ្ជាបណ្ឌិតបានធ្វើឡើងនៅព្រឹកមិញនេះនៅក្នុងឱកាសដែលមន្ទីរពេទ្យChorayភ្នំពេញបានសហការជាមួយនឹងក្រុមហ៊ុនឱសថ DAG Pharma រួមគ្នាបង្កើតកម្មវិធីពិនិត្យនិងព្យាបាលជំងឺទឹកនោមផ្អែមជូនទៅដល់ប្រជាពលរដ្ឋចំនួន50នាក់ដែលដោយឥតគិតថ្លៃសូមអញ្ជើញទស្សនិកជនស្ដាប់នៅការលើកឡើងបន្ថែមពីវិជ្ជាបណ្ឌិតជំនាញឯកទេសខាងជំងឺទឹកនោមផ្អែមចា៎Trong các cái biến chứng của đái tháo đường thì như chúng ta phân ra là biến chứng cấp tính. ផលប៉ះពាល់ស្រាវស្រាវអាហ្នឹងគឺវាអាចនឹងធ្វើឲ្យអ្នកជំងឺនឹងស្លាប់បានស្លាប់ភ្លាមនៅពេលដែលយើងអាចអត់សង្គ្រោះបានតាន់នៅពេលណាដែលគាត់ចូលមកក្នុងករណីគាត់ជាតិស្កររបស់គាត់ខ្ពស់ខ្លាំងឬក៏ទាបខ្លាំងវាធ្វើឲ្យគាត់ចូលដល់សន្លប់ហើយទៅបើសិនថាយើងអាចសង្គ្រោះគាត់តាន់ពេកគឺធ្វើឲ្យគាត់មានបញ្ហាប៉ះពាល់ដល់អាយុជីវិតភ្លាមហើយទី2ទៀតគឺនៅពេលដែលអ្នកជំងឺដែលមានទឹកនោមផ្អែមហើយមានការបង្ករោគនៅជើងគឺវាអាចនឹងធ្វើឲ្យគាត់អាចនឹងធ្វើការកាត់ជើងនៅនឹងផ្នែកណាមួយឧទាហរណ៍បើសិនជាថាយើងធ្វើការព្យាបាលបានល្អបានតាន់ពេលវេលាអាចនឹងកាត់ជើងត្រឹមប្រអប់ជើងឬត្រឹមខ្មងជើងឬអាចកាត់ដល់ផ្លូវចឹងវាធ្វើឲ្យមានផលប៉ះពាល់ច្រើនដែលយើងមិនអាចនិយាយថាវាស្រាលឬក៏ធ្ងន់បានទេនៅក្នុងករណីដែលមានផលប៉ះពាល់រ៉ាំរ៉ៃក៏វាមិនអាចនិយាយថាវាស្រាលបានដែរឧទាហរណ៍តកតងនឹងបញ្ហាវាធ្វើឲ្យស្ទះសរសៃឈាមខួរក្បាលអញ្ចឹងធ្វើឲ្យអ្នកជំងឺនឹងពិការមួយជំហានខ្លួនហើយជាមួយគ្នានោះអ្នកស្រីវិជ្ជាបណ្ឌិតឯកទេសក៏បានផ្ដល់ដំបូន្មានទៅដល់អ្នកជំងឺទឹកនោមផ្អែមធ្វើការហាត់ប្រាណឲ្យបានទៀងទាត់ព្រមជាមួយគ្នានោះត្រូវទទួលទានអាហារឲ្យបានសមស្របជៀសវាងទទួលទានអាហារណាដែលមានជាតិផ្អែមខ្លាំងលោកស្រីវិជ្ជាបណ្ឌិតបានបន្ថែមថាបច្ចុប្បន្ននេះអ្នកជំងឺទឹកនោមផ្អែមមានប្រមាណ442លាននាក់នៅទូទាំងពិភពលោកហើយបានបើតាមការព្យាករណ៍ទុកគឺនៅឆ្នាំ2030ខាងមុខអ្នកជំងឺទឹកនោមផ្អែមអាចនឹងកើនឡើងរហូតដល់ទៅ552លាននាក់នៅទូទាំងពិភពលោក